អ្នកមាធរតនតយស័កខ្ញុំព្រះករុណាសូមលើហដ្ឋានមស្ការថ្វាយបង្គំទឹកដាចំពោះគុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ខ្ពង់ខ្ពស់សត្វសពការទាំងពួងសូមថ្វាយបង្គំព្រះធរណធិរៈគ្រប់ព្រះអង្គនិងសូមចម្រើនពរញាតិញោមទាំងអស់គ្នាដែលបានចូលមកស្ដាប់ព្រះធម៌វេលាព្រឹកនេះទាំងញាតិញោមនៅប្រទេសអូស្ត្រាលីញាតិញោមនៅប្រទេសកម្ពុជានិងញាតិញោមនៅសហរដ្ឋអាមេរិកពេលនេះស្មើនេះម៉ោង 9:44 នាទីព្រឹកនៅទីក្រុងព្រីស្បែនប្រទេសអូស្ត្រាលីម៉ោង 6:44 នាទីព្រឹកនៅប្រទេសកម្ពុជាបងណាញាតិញោមនៅអាមេរិកពេលល្ងាចបងណាខាងចរចាម៉ោង 7:44 នាទីយប់ខាងអារីសូណាខេនសាសម៉ូនីខេនសាសហើយនៅខាងម៉ូនីសតានៅខេនសាសម៉ោង 6:44 នាទីល្ងាចនៅខាងកាលីហ្វ័រញ៉ាខាងឡុងប៊ីចខាងអារីសូណាម៉ោង 4:44 នាទីល្ងាចបងវេលាព្រឹកនេះស្ថិតនៅក្នុងថ្ងៃ10កើតខែចេឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃសុក្រទី21ខែឧសភាឆ្នាំ2021ឆ្នាំ21ពីរដងណាហ្នឹងហើយទី21ឆ្នាំ2021ខែឧសភាហ្នឹងសូមសួស្តីគុណចាស់សួស្តីញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាថ្ងៃនេះណាសង្ឃឹមថាគុណចាស់ញាតិញោមមាននៅសេចក្តីសុខកាយសុបាយចិត្តគ្រប់ព្រះអង្គគ្រប់គ្នាប៉ុន្តែសម្រាប់ខ្ញុំកណាត់ស្ថាបភាពមិនសូវជាសោកស្រួលអីណាស់ណាទេមានអាការៈក្អកកណ្ដាស់ក្អកកណ្ដាស់មិនសូវស្រួលដែរណាឥឡូវរកកលឈឺកទៀតនេះរកកលឈឺកទៀតមិនចង់ឈឺកទេណារកកលឈឺកណាសម្ដេចព្រះសង្ឃក៏ចូលទញ្ញណោជួនណាតហ្នឹងលោកបញ្យលពាក្យខ្មែរតែយើងនិយាយភាសាខ្មែរយើងច្រើនតែនិយាយណាគេថានិយាយមិនត្រូវតាមពាក្យណាតាមចំណងណាដោយយើងមាននៅសុខភាពមិនស្រួលអីរោគកលគ្រុនអីចឹងទៅណាយើងតែនិយាយថាខ្ញុំចង់គ្រុនណាចង់គ្រុនណាចង់គ្រុននេះចង់ឈឺក្បាលចង់ឈឺថ្មិញចង់ឈឺមាត់ចង់គ្រុនចង់ផ្ដាសាយចង់ឈឺក្រពះអញ្ចឹងមកចេះតែនិយាយអញ្ចឹងទៅណាណាវាធ្លាប់ណោះហ្នឹងហើយហើយបានសម្ដេចប្រសងរាជលោកនិយាយថាយើងគួរទៅប្រើពាក្យថារោគកលទៅរោគកលគ្រុនរោគកលផ្ដាសាយរោគកលឈឺក្រពះឈឺអីអញ្ចឹងទៅហ្នឹងហើយកុំអោយថាចង់អីព្រោះអាណាអាពាក្យថាចង់ហ្នឹងមិនមានអាណាគេចង់ទេហ្នឹងហើយមានអាណាចង់តែយ៉ាំសារសួស្ដីនិយាយសួស្ដីមិនខ្មិចណែយើងនិយាយជាមួយលោកយើងមិនសួរស្ដីអញ្ចឹងឯងយើងអាចសរសេរ comment បើយើងសរសេរភាសាអង់គ្លេសអាហ្នឹងយើងសេគួតមុននឹងធម្មតាទៅណាតែបើយើងនិយាយភាសាខ្មែរយើងប្រើពាក្យថ្វាយបង្គំអីចឹងទៅណាជាមួយនឹងប្រសងអីចឹងទៅណាគួសមអាហ្នឹងពាក្យគួសមណាតែបើយើងនិយាយជាមួយនឹងមិត្តភ័ក្ដិជាមួយក្រហមដូចគ្នាយើងជួបគ្នាសួរស្ដីអញ្ចឹងទៅអរុនសួរស្ដីអញ្ចឹងទៅណាភាសាខ្មែរយើងថាអរុនសួស្តីអញ្ចឹងទៅភាសាថៃថាសวัสดีតនឆាវអញ្ចឹងទៅអរុនសួស្តីពេលព្រឹកសวัสดีតនឆាវអញ្ចឹងទៅភាសាអង់គ្លេសជួបគ្នាគុតមកនាងអញ្ចឹងទៅណាអាហ្នឹងយើងនិយាយទៅតាមភាសាឬក៏យើងនិយាយតាមភេទតាមបបិចិត្តតាមកុហកអញ្ចឹងដែរណាបើប្រសងជួបប្រសងក៏លោកប្រើពាក្យនមស្ការអញ្ចឹងទៅណា
តាមវស្សាអញ្ចឹងទៅណាហើយរឿងទំនៀមទម្លាប់ប្រើដូចចំណាត់ថ្មនិយាយវាតែចង់ចង់មិនអញ្ចឹងណារហូតដល់នៅតាម pharmacy នៅស្រុកខ្មែរយើងណាកន្លែងលក់ថ្នាំពេទ្យលក់អីហ្នឹងណាក៏មានឃើញសរសេរដាក់ឈ្មោះថ្នាំឈ្មោះអីហ្នឹងសរសេរខ្លីៗអញ្ចឹងឯងថ្នាំឈឺក្បាលថ្នាំផ្ដាសាយថ្នាំឈឺក្រពះថ្នាំអឺក្រុនក្ដៅថ្នាំអីដាក់អញ្ចឹងហ្មងហើយអ្នកទៅទិញគេទៅទិញទៅហ្នឹងហើយព្រោះគេធ្លាប់ប្រើអញ្ចឹងហើយស្ដាប់គ្នាបានណាសួរថាលយទៅណាទៅទិញថ្នាំឈឺក្បាលលយទៅណាទៅទិញថ្នាំផ្ដាសាយដល់ពេលទៅដល់កន្លែងលក់ថ្នាំគេសេដាក់អញ្ចឹងមែនទៅដល់ប្រាប់គេថាខ្ញុំត្រូវការខ្ញុំសុំខ្ញុំមកទិញថ្នាំផ្ដាសាយខ្ញុំមកទិញថ្នាំជាក្បាលខ្ញុំមកទិញថ្នាំអីក្រុនក្ដៅអីចឹងទៅលាក់នឹងលាក់អសរគេសេដាក់អញ្ចឹងហ្មងអាហ្នឹងវាទៅជាទម្លាប់ទៅហើយហើយសួរថាសេអញ្ចឹងខុសហើយនេះអារឿងខុសត្រូវអាហ្នឹងយើងមិនថាទេប៉ុន្តែវាធ្លាប់ណារឿងខុសត្រូវខ្ញុំណាត់ស្មាមិននិយាយទេព្រោះអីវាទម្លាប់ទៅហើយសរសេរអញ្ចឹងហ្មងសម្បីតែកន្លែងពេទ្យលក់ថ្នាំក៏សរសេរអញ្ចឹងដែរណោះហ្នឹងឯងអញ្ចឹងយើងនិយាយអមៃក៏និយាយទៅតែស្ដាប់គ្នាបានប៉ុន្តែបើយើងនិយាយយកត្រូវបើយើងសរសេរឲ្យត្រូវហ្មងណាថ្នាំបាត់ឈឺក្បាលដាក់អញ្ចឹងទៅណាថ្នាំបាត់ឈឺក្រពះថ្នាំបាត់ក្រុនក្ដៅថ្នាំបាត់ប្រសាយថ្នាំបាត់វិលមុខថ្នាំបាត់ឈឺឆ្អឹងឆ្អែងអីចឹងទៅថ្នាំបាត់ចឹងទៅដាក់បាត់ផងទៅអាហ្នឹងមិនពាក្យត្រូវហ្នឹងហើយអាហ្នឹងនិយាយខាងដើមបន្តិចទៅឲ្យញាតញោមស្ដាប់ពិចារណារឿងវោហាដែលក្រៀមអភាសាការនិយាយគ្នាស្ដាប់បានចិត្តតែនិយាយទៅព្រឹកនេះខ្ញុំកណាអាត្មភាពអរតនីប្រធមមកសម្ដែងអំពីចំណងរបស់ចិត្ត5យ៉ាងណានៅក្នុងគម្ពីរអង្គុត្តរនិកាយបញ្ចកនិបាត3ដកលេខ45ទំព័រ241ណាបៃដកភា45ទំព័រ241ព្រះសូត្រមានឈ្មោះថាវិនិព្វន្ធសូត្រវិនិព្វន្ធសូត្រវោដាក់ស្រៈអេណូដាក់ស្រៈអេពោជើងពោណូជើងធោវិនិព្វន្ធណាវិនិព្វន្ធសូត្រជាប្រសូតទី6ណាជាប្រសូតទី6នៅក្នុងកិមលវៈហ្នឹងណាអញ្ចឹងប្រសូតហ្នឹងព្រះអង្គទ្រង់សម្ដែងជាមួយភិក្ខុទាំងឡាយអំពីចំណងរបស់ចិត្ត5យ៉ាងហើយចំណងរបស់ចិត្ត5យ៉ាងនេះមានសម្ដែងនៅក្នុងគម្ពីរមជ្ឈិមនិកាយមូលបណ្ណសកៈបែបដកលេខ20ក៏មានសម្ដែងដែរនៅក្នុងចេតោខៃឡាសូតនៅដល់លេខ20ណាទំព័រ382ចេតោខៃឡាសូតហើយគាត់ចេះញាតញោមក្នុងបសុតហ្នឹងព្រះអង្គសម្ដែងអំពីចំបង្គោលរបស់ចិត្ត5យ៉ាងហើយសម្ដែងពីចំណងរបស់ចិត្ត5យ៉ាងហ្នឹងណាមកបសុតសម្ដែងទំព័រ382តែនិយាយពីចំណងរបស់ចិត្តហ្នឹងគឺដូចចូលដល់ទំព័រ384ណាណាស់ចាស់ញាតិញោមអ្នកសិក្សាពធអ្នកដែលព្យាយាមក្នុងការស្រាវជ្រាវពធអីហ្នឹងអាចធ្លាប់បានរៀនធ្លាប់បានស្ដាប់ធ្លាប់បានសិក្សានៅក្នុងប្រសពទាំងអស់ហ្នឹងហ្នឹងអញ្ចឹងខ្ញុំកណាអាត្មភាពអរតនីពធអំពីចំណងរបស់ចិត្ត5យ៉ាងនេះមកដែលព្រះអង្គទ្រង់សម្ដែងចំណាថ្មលើជាគោលហើយចាំអធិប្បាយព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយចំណងរបស់ចិត្តហ្នឹងមាន5យ៉ាងទី1ខ្ញុំប្រើពាក្យតាមប្រសូតទៅណាភិក្ខុ
រូបណាមិនតន់មានមិនតន់ប្រសិច្ចាតម្រេកមិនតន់ប្រសិច្ចាសេចក្តីពេញចិត្តមិនតន់ប្រសិច្ចាសេចក្តីស្រឡាញ់មិនតន់ប្រសិច្ចាសេចក្តីស្រីឃ្លានមិនតន់ប្រសិច្ចាសេចក្តីក្តៅក្រហាយមិនតន់ប្រសិច្ចាតម្រេកក្នុងកាមវិខោណាដែលមិនតន់ប្រសិច្ចាតម្រេកមិនតន់ប្រសិច្ចាតម្រេកក្នុងកាមជាដើមនេះចិត្តរបស់វិខោនោះឯងមិនបងអន់ទៅដើម្បីធ្វើនៅសេចក្តីព្យាយាមជាគ្រឿងដុតកម្ដៅកិលេសដើម្បីប្រកបព្យាយាមរឿយរឿយដើម្បីប្រព្រឹត្តព្យាយាមមិនដាច់ដើម្បីតាំងទុកនៅសេចក្តីព្យាយាមឡើយហ្នឹងជាចំណងរបស់ចិត្តទី1ទេចំណងរបស់ចិត្តទី2ព្រះអង្គសម្ដែងថាភិក្ខុរូបណាមិនតន់ប្រសិច្ចៈតម្រេកមិនតន់ប្រសិច្ចៈសេចក្តីពេញចិត្តមិនតន់ប្រសិច្ចៈសេចក្តីស្រឡាញ់ណាមិនតន់ប្រសិច្ចៈសេចក្តីក្តៅក្រហាយមិនតន់ប្រសិច្ចៈតម្រេកក្នុងកាយណាណែណែនៅមានសេចក្តីត្រេកអរនៅក្នុងកាយគឺកាយខាងក្នុងគឺកាយរបស់ខ្លួនឯងណាហើយក៏មិនបានបងអន់ចិត្តទៅដើម្បីធ្វើនៅសេចក្តីព្យាយាមជាគ្រឿងដុតកម្ដៅកិលេសជាដើមណាទី2ចំណងទី2ចំណងរបស់ចិត្តទី2ចំណងរបស់ចិត្តទី3មិនតន់ប្រសិច្ចៈតម្រេកមិនភិក្ខុរូបណាមិនតន់ប្រសិច្ចៈតម្រេកលៈគឺមាននៅសេចក្តីត្រេកត្រអាលក្នុងរូបខាងក្រៅក្នុងរូបខាងក្រៅទៀតគឺរូបរបស់អ្នកដតីរូបខាងក្រៅណារូបកាយរបស់អ្នកដតីដូច្នេះកាលណាបើមិនទាន់ប្រសិច្ចៈតម្រេកក្នុងរូបខាងក្រៅមិនទាន់ប្រសិច្ចៈសេចក្តីត្រេកអរក្នុងរូបខាងក្រៅជាដើមនោះក៏មិនបងអន់ចិត្តទៅដើម្បីធ្វើនៅសេចក្តីព្យាយាមជាគ្រឿងដុតកម្ដៅកិលេសឡាក់ហ្នឹងចំណងរបស់ចិត្តទី3ចំណងរបស់ចិត្តទី4ព្រះអង្គទ្រង់សម្ដែងថាភិក្ខុរូបណាបរិភោគអាហាររហូតដល់ឆ្អែតពេញផ្ទៃហើយជាអ្នកប្រាថ្នាក្នុងការដេកច្រើនណាណាប្រាថ្នាក្នុងការដេកជាសក់ក្នុងការផ្អែកជាសក់ហើយនឹងការលក់ជាសក់ដូច្នេះចិត្តរបស់ភិក្ខុនោះក៏មិនបងអន់ទៅដើម្បីប្ររពនៅសេចក្តីព្យាយាមជាគ្រឿងដុតកម្ដៅកិលេសឡាក់នឹងចំណងរបស់ចិត្តទី4ទៀតចំណងរបស់ចិត្តទី5ព្រះអង្គទ្រង់សម្ដែងថាភិក្ខុរូបណាជាអ្នកប្រព្រឹត្តនៅព្រហ្មចរិយធម៌ដែលថាចម្រើននៅសិលសមាទាននៅវត្តឬក៏ប្រព្រឹត្តតបៈឬក៏ព្រហ្មចរិយធម៌ណាមួយប្រាថ្នាដើម្បីតកើតទេវតាប្រាថ្នាដើម្បីតកើតទេវតាមានស័កធំណាមួយឬក៏ស័កតូចណាមួយចឹងទៅប្រាថ្នាថាអាត្មាអញនឹងបានតកើតជាទេវតាស័កធំឬក៏ស័កតូចណាមួយព្រោះតែការសមាទាននៅវត្តឬក៏ការត្រួតត្រងសិលឬក៏ការប្រព្រឹត្តតបៈធម៌ព្រហ្មចរិយធម៌នេះអញ្ចឹងភិក្ខុនោះក៏មិនមានចិត្តដើម្បីបងអន់ទៅក្នុងការបដិបត្តិធម៌មិនមានការបងអន់ចិត្តទៅដើម្បីព្យាយាមដុតកម្ដៅកិលេសជាដើមឡាក់ណាឡាក់នោះជាដើមដូចគ្នាទេអញ្ចឹងនៅក្នុងសេចក្តីនេះគឺព្រះអង្គសម្ដែងពីចំណងរបស់ចិត្តទាំង5យ៉ាងនេះអង្គត្រាថាមនីភិក្ខុទាំងឡាយភិក្ខុរូបណាដែលមិនបានកាត់ផ្ដាច់នៅចំណងរបស់ចិត្តទាំង5យ៉ាងនេះទេភិក្ខុរូបនោះឯងគឺមិនដល់នៅសេចក្តីលួតលាស់មិនដល់នៅសេចក្តីចម្រើនមិនដល់នៅសេចក្តីរីកដុះដាលនៅក្នុងធម្មវិន័យនេះណាហ្នឹងអញ្ចឹងខ្ញុំណាត់អាត្មានឹងអធិប្បាយព្រោះធម៌នេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រពរឿងភិក្ខុណាពាក្យថាភិក្ខុប៉ុន្តែដូចខ្ញុំណាត់ស្មាតធ្លាប់បានបញ្ជាក់ប្រកាសជូនអញ្ចឹងថាព្រះធម៌ខ្លះព្រះសូត្រខ្លះគឺព្រះអង្គសម្ដែងចំពោះតែភិក្ខុព្រះធម៌ខ្លះព្រះអង្គសម្ដែងនៅចំពោះភិក្ខុនៃឬក៏ព្រះធម៌ខ្លះព្រះអង្គទ្រង់សម្ដែងចំពោះតែឧបាសកឬក៏ឧបាសិកាអានឹងមានព្រះសូត្រដោយព្រះសូត្រណាដោយព្រះសូត្រហើយព្រះសូត្រដែលសម្ដែងចំពោះអញ្ចឹងគឺមានតិចទេមានតិចតួចណាស់នៅក្នុងព្រះត្រៃបិដកនៅប៉ុន្តែដោយច្រើនព្រះធម៌ព្រះវិន័យព្រះអភិធម្ម
ជាពិសេសគឺព្រះសូត្រដ៏ច្រើនគឺសម្ដែងសម្រាប់ពុទ្ធបរិស័ទទូទៅប្រព្រឹត្តប្រតិបត្តិទាំងបព្វជិតទាំងគ្រហស្ថទាំងមនុស្សទាំងទេវតាទាំងព្រំទាំងសត្វនៅក្នុងអបាយភូមិទៀតឲ្យតែអាចបដិបត្តិបានណ៎អញ្ចឹងណាតែណាណ៎នឹងយើងសិក្សាដើម្បីយល់នៅពាក្យនៅទាំងអស់គ្នាតែអញ្ចឹងពាក្យថាភិក្ខុហ្នឹងគឺដូចបញ្ជាក់អញ្ចឹងថាបានដល់បព្វជិតបានដល់ក្រហស្ថទាំងអស់ហ្នឹងណាព្រោះពាក្យថាភិក្ខុគឺជាធំក្នុងការសំដែងនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងណាហើយពាក្យថាចំណងពាក្យថាចំណងគឺចងគ្រៀកជិបចងគ្រៀកចិត្តជិបដូចខ្សែចងគោចងកបីចងសេះចងដំរីគឺចងភ្ជាប់ទៅជាមួយនឹងគល់ឈើឬក៏ចងភ្ជាប់ទៅជាមួយនឹងបង្គោលចងភ្ជាប់ទៅជាមួយនឹងសសរខឿនអីចឹងណាតែណាអត់អោយទៅណារួចទេគឺចងភ្ជាប់នៅនឹងតែចងភ្ជាប់នៅនឹងឬក៏ប្រៀបបានដូចជាការចាប់ជិបនៅក្នុងកំដាប់ដៃមិនអោយរើរួចអញ្ចឹងនឹងវាតែចំណងអញ្ចឹងចំណងរបស់ចិត្តហ្នឹងគឺអញ្ចឹងដែរតែកិលេសហ្នឹងជាគ្រឿងចងជាគ្រឿងចងនៅចិត្តរបស់បព្វជិតចងនៅចិត្តរបស់ក្រហស្ថមិនអោយរីកចម្រើននៅក្នុងអរិយវិន័យនេះគឺមិនអោយរីកចម្រើនមិនអោយចម្រើនទៅដោយគុណធម៌ទាំងឡាយមិនអោយចម្រើនទៅដោយសិលសមាធិនិងបញ្ញាមិនអោយលូតលាស់ដោះដាលទៅដោយគុណធម៌ដែលជាលោកយៈនិងលោកុត្តរៈជាពិសេសគឺមិនអាចឲ្យបានសម្រេចមគ្គផលនិព្វានព្រោះតែมันបានកាត់ផ្ដាច់នៅចំណងរបស់ចិត្តទាំង5យ៉ាងនោះឯងយល់ណាអញ្ចឹងទី1គឺសំដៅយកភិក្ខុដែលមិនទាន់ប្រសិទ្ធដំរេកមិនទាន់ប្រសិទ្ធសេចក្តីពេញចិត្តមិនទាន់ប្រសិទ្ធសេចក្តីស្រឡាញ់សេចក្តីស្រេកឃ្លានសេចក្តីក្តៅក្រហាយនិងមិនទាន់ប្រសិទ្ធសេចក្តីត្រេកអរនៅក្នុងកាមពាក្យថាកាមគឺបានដល់វត្ថុកាមនិងកិលេសកាមកាមៈប្រថាប្រាថ្នាពាក្យថាវត្ថុកាមគឺបានដល់វត្ថុដែលជាទីតាំងនៃតម្រេកវត្ថុដែលជាទីតាំងនៃការត្រេកត្រអាលឬក៏វត្ថុដែលជាទីតាំងនៃសេចក្តីប្រាថ្នាសេចក្តីពេញចិត្តនឹងហៅថាវត្ថុកាមបានដល់កាមគុណ5រូបទី1រូបទី2សំឡេងទី3ក្លិនទី4រសទី5ផតពៈហើយអ្វីជារូបជាសំឡេងជាក្លិនជារសជាផតពៈគុណចាស់ញាតិញោមវត្ថុសម្ភារៈទាំងអស់ដែលមាននៅលើលោកនេះគឺគ្មានអ្វីក្រៅអំពីវត្ថុកាមទាំង5នោះទេណាសំបីតែសម្ពត់ស្បង់ស្បែកត្រៃចវរនេះក៏មានរូបមានសំឡេងមានក្លិនមានរសមានផតពៈនៅនឹងសម្ពត់ខោអាវរបស់ញាតិញោមក៏មានរូបសំឡេងក្នុងរបស់ផតពៈនៅនឹងណាគ្រឿងអលង្ការគ្រប់ប្រភេទក៏មានរូបសំឡេងក្នុងរបស់ផតពៈនៅនឹងណាផ្ទះសំបែងនៅរាល់ថ្ងៃក៏គ្មានអីក្រៅអំពីរូបសំឡេងក្នុងរបស់ផតពៈទេនឹងឯងណែអញ្ចឹងអ្វីដែលមាននៅលើលោកនេះគឺគ្មានអ្វីក្រៅអំពីរូបសំឡេងក្លិនរសផលតពៈហ្នឹងទេហ្នឹងយើងនិយាយអស់សេចក្តីទៅណែសំបីតែឡានម៉ូតូប្រើប្រាស់រាល់ថ្ងៃក៏គ្មានអីក្រៅពីរូបសំឡេងក្លិនរសផលតពៈទេអាហ្នឹងដែលហៅថាវត្ថុកាមនោះណាដោយសភាវៈតែដោយវោហារហ្នឹងគឺវត្ថុសម្ភារៈដែលមាននៅលើលោកទាំងអស់អាហ្នឹងហៅថាវត្ថុកាមហើយណែញាតិញោមប្រើប្រាស់របស់ណារបស់នឹងឯងហៅថាវត្ថុកាមហ្នឹងសំបីតែអាវមួយក៏មានរូបសម្លេងក្លិនរបស់ផតពៈខោមួយសំពត់មួយក្មាមួយក៏មានរូបសម្លេងក្លិនរបស់ផតពៈបាយមួយគ្រាប់ក៏មានរូបសម្លេងក្លិនរបស់ផតពៈមិនបាច់និយាយដល់បាយមួយចានទេហ្នឹងហើយម្ហូបអាហារជារួមទៅគឺគ្រប់ប្រភេទទាំងអស់គ្រប់ប្រភេទទាំងអស់គឺជារូបសម្លេងក្លិនរបស់ផតពៈទាំងអស់នឹងដែលហៅថាវត្ថុកាមហ្នឹងរបស់ទាំងអស់ហ្នឹងមើលឃើញតាមផ្លូវភ្នែកហៅថារូបស្ដាប់ឬសំឡេងតាមផ្លូវត្រចៀកហៅថាសំឡេង
ណាស្ដាប់ឮតាមផ្លូវត្រជាហៅថាសំឡេងធំតាមផ្លូវច្រមុះហៅថាក្លិនដឹងតាមផ្លូវអណ្តាតហៅថារសដឹងតាមផ្លូវកាយហៅថាសម្ផស្សគឺផតពៈហ្នឹងអញ្ចឹងយើងមើលរបស់នៅលើលោកនេះគ្មានរបស់ណាដែលថាមើលមិនឃើញតាមផ្លូវភ្នែកស្ដាប់មិនឮតាមផ្លូវត្រជានោះទេហើយក៏មិនមានរបស់ណាដែលថាមិនអាចធំតាមផ្លូវច្រមុះមិនអាចដឹងតាមផ្លូវអណ្តាតមិនអាចដឹងតាមផ្លូវកាយបានណាបំបីដើមឈើយើងមើលទៅឃើញរូបឃើញពណ៌អូខេណាហើយពេលខ្ចប់បក់ទៅប៉ះទៅលឺសំឡេងហើយណាហើយទៅថើបមើលធំក្លិនទៅលិតមើលដឹងរសទៅប៉ះទៅដឹងសម្ផស្សមានវត្ថុកម្ម5យ៉ាងដូចគ្នាអូខេណាផ្កាមួយតោងក៏មានវត្ថុកម្ម5ហ្នឹងណាហ្នឹងខ្ញុំកណាអាត្មភាពសូមបញ្ជាក់ប្រកាសជូនខ្លីមកវិញថាកាលណាបើពិខុក្នុងសាសនានេះមិនទាន់ប្រសិទ្ធិដំរេកក្នុងកាមនឹងទេគឺជាការប្រព្រឹត្តទៅតាមអំណាចរបស់កិលេសមាននៅលោភៈជាដើមដែលជារឹសគល់ដែលជារឹសគល់ដូច្នេះនាំឲ្យកង្វល់នាំឲ្យកង្វល់ខ្វល់ខ្វាយនាំឲ្យស្វែងរកនៅកាមគុណហ្នឹងគឺស្វែងរកនៅបច្ច័យ4ហ្នឹងណារវល់ក្នុងកិច្ចការងារស្វែងរកបច្ច័យ4មិនចេះគ្រប់មិនចេះគ្រាន់អញ្ចឹងទៅអត់មានពេលវេលាសម្រាប់បដិបត្តិធម៌ទេអត់មានពេលវេលាសម្រាប់ព្យាយាមដែលជាគ្រឿងដុតកម្ដៅកិលេសព្យាយាមទ្រទ្រង់សិលឲ្យបានល្អដើម្បីលះបង់វិតិកម្មកិលេសកិលេសដែលនៅមើលប្រព្រឹត្តកន្លងក៏អត់មានមិនមានចិត្តដើម្បីបងអូនទៅក្នុងការព្យាយាមចម្រើនសមាធិដើម្បីលះបង់បរិយុទ្ធឋានកិលេសកិលេសថ្នាក់កណ្ដាលគឺនិវរណៈហ្នឹងក៏អត់មានមិនមានចិត្តបងអូនទៅដើម្បីព្យាយាមចម្រើនវិបស្សនាប្រព្រឹត្តទៅដើម្បីបានត្រាស់ដឹងមគ្គផលលះបង់នៅអនុស្សាវរីយ៍កិលេសក៏អត់មានដូច្នេះមានន័យថាមិនអាចចម្រើនដោយកុសលធម៌មិនអាចលូតលាស់ដោយកុសលធម៌មិនអាចដោះដាលដោយកុសលធម៌បានទេបើរវល់តែមានចិត្តជាប់ជំពាក់រវល់តែមានចិត្តប្រាថ្នាលោភលន់ស្វែងរកមិនចេះគ្រប់ហ្នឹងវាជាចំណងរបស់ចិត្តទេជាចំណងរបស់ចិត្តអាហ្នឹងនិយាយពីបព្វចិត្តទេមិនថាភិក្ខុមិនថាសាមណេរមិនថាភិក្ខុណីមិនថាសាមណេរីនោះទេហើយសេចក្តីនេះយ៉ាងណាសំបីក្រហាស់ក៏ដូចគ្នាដែរញាតិញោមទោះបីថាក្នុងប្រសូតនឹងព្រះអង្គសម្ដែងពាក្យថាភិក្ខុប៉ុន្តែក្រហាស់ដូចគ្នាក្រហាស់ណាដែលមានតម្រេកក្នុងកាមមិនទាន់ប្រសិទ្ធៈតម្រេកក្នុងកាមមិនទាន់ប្រសិទ្ធៈសេចក្តីពេញចិត្តមិនទាន់ប្រសិទ្ធៈសេចក្តីស្រឡាញ់នៅមានការក្តៅក្រហាយនៅមានការស្រេកឃ្លាននៅមានការត្រេកអរទៅក្នុងកាមគុណរវល់តែស្វែងរកកាមឃើញទេមិនមាននៅសេចក្តីសន្តោសអាហ្នឹងគឺអត់មានពេលវេលាសម្រាប់រសាសិលអត់មានពេលវេលាសម្រាប់អប់រំចិត្តអត់មានពេលវេលាសម្រាប់ចម្រើនសមាធិអត់មានពេលវេលាសម្រាប់ចម្រើនវិបស្សនាទេព្រោះចិត្តនឹងរវល់តែជាមួយនឹងការស្វែងរកចិត្តនឹងឯងរវល់តែជាមួយលោភៈពេលដែលវាសនាពេលដែលត្រូវការពេលដែលចង់បានពេលដែលស្វែងរកមិនបានកើតតោសៈកើតមោហៈកើតការខឹងកើតការវង្វេងទៅជាមួយនឹងការស្វែងរកកាមហ្នឹងឯណាអញ្ចឹងអត់មានពេលវេលាមកសិក្សាធម៌ប្រតិបត្តិធម៌ទេយើងមើលមើលក្រហាស់ភាកច្រើនដែលរសាសិលមិនបានដោយសារអីដោយសារតែជាអ្នកមាននៅសេចក្តីពេញចិត្តត្រេកត្រអាលនៅក្នុងកម្មគុណមិនចេះគ្រប់ឡោះហើយម្នាក់ម្នាក់គឺអត់រសាសិលបានណាកុំថាឡើយដល់ទៅចម្រើនសមាធិនិងវិបស្សនាសំបីតែការរសាសិល5នោះរសាអត់បានផងនឹងភាកច្រើនតិចណាស់ដែលរសាសិលបានហើយដែលរសាសិលបានទៀតសោតភាកច្រើនគឺចាស់ចាស់ទៀតដោយសារតែធ្វើការងារអីលេងកើតណាទៅប្រកបពីការងារស្វែងរកទ្រព្យសម្បត្តិអីលេងបានអញ្ចឹងទៅក៏រសាសិលអញ្ចឹងទៅបើនៅមានកម្លាំងនៅមានអីហ្នឹងទ្រាំទ្រល់ហ្នឹងគ្មានអ្នករសាសិលទេតិចណាស់តែតិចណាស់អ្នកដែលរសាសិលបានគឺតិចណាស់មិនថាក្មេងមិនថាចាស់ទេគឺតិចមែនតែនព្រោះអីព្រោះតែមិនទាន់ប្រសិទ្ធាដំរេកនៅក្នុងកាមហើយมันមាននៅសេចក្តីគ្រប់គ្រាន់ក្នុងការស្វែងរកអីហ្នឹងទេ
ចឹងហើយរវល់ច្រើនគេថាមានភារៈច្រើនក្នុងការស្វែងរកហ្នឹងអត់មានពេលវេលាសម្រាប់បដិបត្តិធម៌សម្រាប់ចម្រើននៅសិលសមាធិបញ្ញាបានហ្នឹងសេចក្តីត្រេកអរនៅក្នុងកម្មនេះឯងជាចំណងរបស់ចិត្តទេណាជាចំណងរបស់ចិត្តទី1ណាទេហ្នឹងគឺសង្ខេបប៉ុណ្ណឹងទី2សរុបមកវិញមកទី2គឺព្រះអង្គទ្រង់សម្ដែងថាបុគ្គលណាក៏ដោយដែលមានសេចក្តីស្រឡាញ់ពេញចិត្តជាប់ជំពាក់នៅក្នុងរូបកាយរបស់ខ្លួនឯងឃើញទេណាមិនថាបបិចិត្តមិនថាក្រហមទេឲ្យតែស្រឡាញ់ពេញចិត្តជាប់ជំពាក់នៅក្នុងរូបកាយរបស់ខ្លួនឯងហើយគឺមិនមានចិត្តឯណាបងអូនទៅដើម្បីព្យាយាមជាគ្រឿងកំដៅកិលេសមិនមានចិត្តបងអូនទៅដើម្បីប្រកបសេចក្តីព្យាយាមរឿយរឿយដើម្បីប្រព្រឹត្តសេចក្តីព្យាយាមមិនដាច់ដើម្បីរក្សាទុកនៅសេចក្តីព្យាយាមនោះទេព្រោះតែត្រេកត្រអាលព្រោះតែជាប់ជំពាក់នៅក្នុងរូបកាយរបស់ខ្លួនឯងអញ្ចឹងមិនអាចចម្រើនលូតលាស់ដោះដាលដោយគុណធម៌បានទេណាយើងមើលបុគ្គលណាក៏ដោយបបិចិត្តរូបណាក៏ដោយតែឲ្យតែជាប់ជំពាក់នៅក្នុងរូបកាយរបស់ខ្លួនឯងហើយគឺរវល់តែថ្នាក់ថ្នមរូបកាយរវល់តែថែរសាររូបកាយរវល់តែបញ្ចុះបញ្ចែងរូបកាយហ្នឹងគឺអត់មានពេលវេលាទៅព្យាយាមចម្រើនធម៌ទេណាក្រហមក៏ដោយបបិចិត្តក៏ដោយតែបើថាសម័យប្រពុតផងមើលអ្នកខ្លះជាប់ជំពាក់នឹងកាយពេកចឹងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងព្រះធម៌អំពីរូបកាយជារបស់ពុកផុយអំពីរូបកាយជារបស់មិនស្អាតប្រជុំតដោយរបស់បដិគោលផ្សេងផ្សេងមានកែសាសក់លោមីរោមអ្នកខាកញ្ចក់តន្តាថ្មែងតចោស្បែកជាដើមនោះណាសត្វតិជារបស់មិនស្អាតមិនល្អដែលមាននៅក្នុងរូបកាយនេះហើយរូបកាយនេះមានចក្រ4មានទ្វារ9ហូរចេញមកសត្វតែរបស់មិនល្អណាមានមត់មានលាមកជាដើមអ្នកខ្លះស្ដាប់ប្រធោរបស់ព្រះអង្គហើយអត់សប្បាយចិត្តណាមិនពេញចិត្តជាមួយនឹងធម៌ពុទ្ធមិនពេញចិត្តជាមួយពុទ្ធមិនចង់ទៅស្ដាប់ធម៌មិនចង់ឃើញពុទ្ធទៀតអានឹងមកពីអីមកពីនៅមានសេចក្តីស្រឡាញ់ពេញចិត្តជាប់ជំពាក់ជាមួយរូបកាយរបស់ខ្លួនឯងណាដោយពលាងខេមាជាដើមអញ្ចឹងណាការដែលមិនទាន់លះបង់ជាមួយនឹងការជាប់ជំពាក់ក្នុងរូបកាយបានហ្នឹងគឺថាឬតែព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម៌នៅឯណាក៏មិនទៅស្ដាប់ដែរណាមកដល់នគររបស់ខ្លួនឯងក៏មិនទៅស្ដាប់ដែរព្រោះมันសប្បាយចិត្តជាមួយនឹងការសម្ដែងពធរបស់ព្រះសម្មាសម្ពុទ្ធប៉ុន្តែចុងក្រោយព្រះអង្គត្រាស់សម្ដែងពធប្រោះពលាងខេមាហ្នឹងគឺដោយការសម្ដែងអំពីទោសរបស់រូបនឹងឯងណាឡើងចឹងសម្ដែងអំពីទោសរបស់រូបរហូតដល់ពលាងខេមាបានស្ដាប់ពធហើយបានសម្រេចណាបានសម្រេចជាព្រះអរហន្តណាបានសម្រេចជាព្រះអរហន្តីនៅជាក្រហមហ្នឹងហើយសូមតបួសបានជាភិក្ខុនៃហើយព្រះអង្គទ្រង់ស្ថាបនាតែងតាំងកំពូលលើភិក្ខុនៃតឡាយផ្នែកខាងមានបញ្ញាទៀតផងណាអញ្ចឹងក្នុងសេចក្តីហ្នឹងគាត់ចាស់ញាតិញោមពិចារណាទៅខ្ញុំណាត់អាត្មាមិនអធិប្បាយច្រើនទេសរុបសេចក្តីមកថាបបិចិត្តក៏ដោយក្រហមក៏ដោយបើជាប់ជំពាក់ជាមួយរូបកាយរបស់ខ្លួនហើយរវល់តែខ្វល់ខ្វាយជាមួយរូបកាយរបស់ខ្លួនឯងណាដោយការហួងហែងដោយការស្រឡាញ់ណាដោះខាត់សម្អាតមួយថ្ងៃមួយថ្ងៃមួយយប់មួយយប់ឬក៏ថាមួយយប់មួយថ្ងៃនឹងរវល់តែជាមួយនឹងការថែរក្សារូបកាយនេះអត់មានពេលវេលាទៅចម្រើនធម៌នឹងមិនអាចចម្រើនដោយកុសលធម៌มันអាចចម្រើនដោយសិលសមាធិបញ្ញាបានទេហើយក៏มันអាចសម្រេចមគ្គផលបានដែរបើมันលះបង់នៅតម្រេចនៅក្នុងកាយនេះទេអាហ្នឹងចំណងរបស់ចិត្តទី2ហ្នឹងតែចំណងរបស់ចិត្តទី3គឺព្រះអង្គទ្រង់សម្ដែងថាបុគ្គលណាត្រេតត្រអាលជាប់ជំពាក់ប្រាថ្នានៅរូបខាងក្រៅរូបខាងក្រៅនេះយើងអាចនិយាយអំពីរូបរបស់អ្នកដតីព្រោះបើយើងនិយាយពីរូបតាមផ្លូវភ្នែកអាហ្នឹងវាចូលនៅក្នុងកម្មគុណហើយចូលដល់ក្នុងកម្មគុណ5ហើយចឹងត្រេតត្រអាលជាមួយរូបរបស់អ្នកដតីប្រាថ្នាចំពោះរូបដតីរូបអ្នកដតីស្រឡាញ់ពេញចិត្តចំពោះរូបរបស់អ្នកដតីហើយក៏កើតនៅតម្រេកនៅក្នុងរូបរបស់អ្នកដតីមិនមានចិត្តបងអន់ទៅដើម្បីបដិបត្តិធម៌ទេណាហ្នឹងគុណចេះញាតិញោមងាយយល់ទេណាដូចក្នុងសម័យព្រះអង្គគង់ប្រជន្មនៅអញ្ចឹងភិក្ខុមួយរូបហ្នឹង
ត្រេត្រអាលទៅជាមួយរូបនាងរូបនាងសិរិមាណោះឃើញនាងសិរិមាភ្លាមស្រឡាញ់ពេញចិត្តជប់ជំពាក់ចង់បានរូបនឹងហ្មងទាំងណាព្រោះនាងគេនាងសិរិមាស្អាតជាស្ត្រីកាមេះណាក្នុងសម័យព្រះពុទ្ធណាស្រីស្រីផ្កាមាសញាតិញោមដឹងស្រីពេជ្រាណាហ្នឹងហើយប៉ុន្តែរូបស្អាតណាពេលដែលស្រឡាញ់ចឹងទៅចង់បានហើយត្រឡប់ទៅវត្តវិញអត់បានឆាន់យ៉ាងហានទៀតអត់សំបីតែការជំរះសិលរបស់ខ្លួនឲ្យបរិសុទ្ធក៏មិនមានអប់រំពេលវេលាអប់រំចិត្តក៏មិនមានពេលវេលាចម្រើនបញ្ញាវិបស្សនាបញ្ញាក៏អត់មានដែលត្រេះរិះដោយកាមវិតកៈនឹងរហូតតតែនាងខេមាអស់ជីវិតហើយព្រះអង្គអយរាជារសាសោបនឹងទុកព្រះអង្គសំដែងធួយហោហែអញ្ចឹងទៅតែនឹងខ្ញុំណាត់ថ្មមិនអធិប្បាយរឿងនឹងទេតែគ្រាន់តែចង់លើកជាឧទាហរណ៍ថាដូចពិខុរូបនោះអញ្ចឹងជាប់ជំពាក់ជាមួយរូបនាងខេនាងសិរិមាហ្នឹងអត់មានពេលវេលាទៅចម្រើនសិលស្មតិបញ្ញាឃើញទេហើយមើលដូចជាវិខកំឡោះដែលត្រេតត្រអាលទៅជាមួយនឹងរូបរបស់នាងដែលជាកូនកព្រានោះណាមានម្ដាយអត់ឪពុកណាក៏ຕົកតែអត់មានពេលវេលាទៅចម្រើនសិលសមាធិបញ្ញាបានអាហ្នឹងត្រេតត្រអាលជាមួយរូបខាងក្រៅយ៉ាងណាសក្តីនឹងស្ត្រីត្រេតត្រអាជាមួយរូបបរោះត្រេតត្រអាជាមួយរូបស្ត្រីនឹងក៏ដូចគ្នាអញ្ចឹងដែរឃើញណាកាលណាបើត្រេតត្រអាចំពោះរូបខាងក្រៅទាំងអស់នេះគឺអត់មានពេលវេលាដើម្បីទៅត្រោតរងសិលសមាធិបញ្ញាអត់មានពេលវេលាដើម្បីចម្រើនគុណធម៌ឲ្យលូតលាស់ដោះដាលបានទេនឹងជាចំណងរបស់ចិត្តទី3ទាំងខ្ញុំណាត់អាត្មាសង្ខេបប៉ុណ្ណឹងណាមកលឿនទៀតហើយចំណងរបស់ចិត្តទី4គឺបរិភោគឆ្អែតស្កប់ស្កល់ណាជាអ្នកបរិភោគឆ្អែតស្កប់ស្កល់ហើយប្រាថ្នាដេកច្រើនស្រឡាញ់ពេញចិត្តតែចំពោះការដេកមិនប្រាសចាកការដេកច្រើនទេណាជាអ្នកប្រាថ្នានឹងដេកលក់ស្រួលផ្អែកស្រួលណាសុខគេថាប្រាថ្នាសេចក្តីសុខបរិភោគអាហារឆ្អែតពេញពោះពេញផ្ទៃហើយជាអ្នកដេកស្រួលផ្អែកស្រួលលក់ស្រួលអញ្ចឹងមានន័យថាជាអ្នកដែលចូលចិត្តដេកច្រើនពាក្យថាដេកស្រួលនិងលក់ស្រួលវាខុសគ្នាណាគាត់ចេះញាតិញោមដេកស្រួលមានន័យថាដេកក្នុងទីនេះសំដៅយកដេកមិនលក់ណារបៀបដេកលើក្រេលើតាំងលើអីក៏ដោយដែរដេកតម្រៀបខ្លួនលើអីចឹងទៅសុខស្រួលចឹងទៅឆ្អែតស្កប់ស្កល់ទៅក៏ដេកស្រួលចឹងទៅផ្អែកស្រួលចឹងទៅពាក្យថាផ្អែកស្រួលអត្ថកថាលោកបញ្ញុលមិនមែនផ្អែកទៅនឹងជាងផ្អែកទៅនឹងគល់ឈើទេគឺសំដៅយកការប្រែចុះប្រែឡើងប្រែចុះប្រែឡើងដើម្បីស្រួលណាហើយនឹងលក់ស្រួលគឺដេកលក់ស្កប់ស្កល់ស្រួលអញ្ចឹងបកគលណាក៏ដោយបបចិត្តក៏ដោយក្រហាស់ក៏ដោយបើបរិភោគឆ្អែតផ្ទៃហើយប្រាថ្នាដេកស្រួលផ្អែកស្រួលលក់ស្រួលយ៉ាងដូចនេះមានចិត្តបងអូនទៅដើម្បីព្យាយាមជាគ្រឿងដុតកម្ដៅកិលេសដើម្បីប្រកបព្យាយាមរឿយរឿយដើម្បីប្រព្រឹត្តព្យាយាមមិនដាច់ដើម្បីតាំងទុកនៅសេចក្តីព្យាយាមឡើយអញ្ចឹងมันអាចចម្រើនដោយគុណធម៌มันអាចចម្រើនដោយសិលมันអាចចម្រើនដោយសមាធិបញ្ញាมันអាចចម្រើនដោយមគ្គផលនិព្វានបានឡើយហ្នឹងចំណងរបស់ចិត្តទី4ចំណងរបស់ចិត្តទី5គឺបាប់ចិត្តក្តីក្រហាស់ក្តីប្រព្រឹត្តធម៌ដើម្បីបានតកតទេវតាណាដើម្បីបានតកតទេវតាក្នុងកាមាវចរសូត្រទាំង6ណា1ថ្នាថាដោយការសមាទានសិលឬក៏ត្រោតត្រងសិលនេះដោយការសមាទានវត្តត្រោតត្រងវត្តអីបដិបត្តិធម៌នៅក្នុងព្រៃមានសមាទាននៅក្នុងព្រៃជាវត្តជាដើមឬមួយក៏ចម្រើនតបៈធម៌ណាមួយដោយការអប់រំចិត្តដើម្បីប្រាថ្នាទៅកទេវតាតែដោយផលបុណ្យឬក៏ដោយកុសលដែលខ្ញុំបានធ្វើរាល់ថ្ងៃនេះសូមឲ្យខ្ញុំបានទៅកើតជាទេវតាអ្នកមានស័ក្តិធំឬក៏អ្នកមានស័ក្តិតូចណាមួយនៅក្នុងទេវលោកដើម្បីបានសោយនៅសម្បត្តិទិព្វទៅឋានទេវលោកណាក្រហាស់ដូចគ្នាទៀតក្រហាស់ដូចគ្នា
ណាធ្វើទានដល់សាសិលអីក៏ដោយប្រាថ្នាទៅកទេវតាអាហ្នឹងជាចំណងរបស់ចិត្តដែរគឺมันមានចិត្តដើម្បីបងអូនទៅដើម្បីព្យាយាមដុតកម្ដៅកិលេសមានន័យថាអត់មានចិត្តដើម្បីលះបង់កិលេសទេនិយាយឲ្យងាយស្ដាប់ថាអត់មានចិត្តបងអូនទៅព្យាយាមដើម្បីលះបង់លោភៈទោសៈមោហៈដើម្បីលះបង់ទិដ្ឋិវិជ្ជាឆាដើម្បីលះបង់មានអ្នកដើម្បីលះបង់ឧទ្ថេណៈឧទ្ធចៈអហិរិកៈអនតបៈអីហ្នឹងគឺអត់មានចិត្តដើម្បីបងអូនទៅក្នុងការលះបង់កិលេសទេណាឃើញទេទាំងបព្វជិតទាំងក្រហោះកាលណាបើព្រះធម៌ចម្រើនកុសលធម៌ណាមួយមានសិលជាដើមដើម្បីតកើតទេវតាអញ្ចឹងមានន័យថាមានសេចក្តីប្រាថ្នាពេញចិត្តត្រឹមតែសម្បត្តិទេវតាប៉ុណ្ណឹងអត់មានចិត្តបងអូនទៅដើម្បីលះបង់លោភៈទោសៈមោហៈឲ្យអស់ពីខ្លួនទេឲ្យអស់ពីក្នុងខ្លួនទេអញ្ចឹងព្រះអង្គទ្រង់សម្ដែងថាការប្រព្រឹត្តធម៌ដើម្បីតកើតទេវតានេះក៏ជាចំណងរបស់ចិត្តដែរជាចំណងរបស់ចិត្តទី5ដែរលុះត្រាតែប្រព្រឹត្តធម៌ប្រព្រឹត្តព្រហ្មចរិយធម៌ទ្រទ្រង់សិលសមាធិបញ្ញាឬក៏ប្រតិបត្តិតាមផ្លូវមគ្គប្រកបដោយអង្គ8ប្រការដើម្បីលះបង់កិលេសលះបង់លោភៈទោសៈមហាកិលេសជាដើមអានឹងទៅរួចផុតចាកអំពីចំណងរបស់ចិត្តណារួចផុតចាកអំពីចំណងរបស់ចិត្តគឺរួចផុតចាកអំពីចំណងពលគឺកិលេសហ្នឹងនឹងសេចក្តីនឹងខ្ញុំកណាត្មាអធិប្បាយមកប៉ុណ្្នឹងទេព្រោះអស់មកហើយអធិប្បាយអំពីចំណងរបស់ចិត្ត5យ៉ាងណានៅក្នុងវិនិព្វានធិសោទី6បៃដកលេខ45អង្គុត្រនិកាយបញ្ញកនិបាតភាគ45ទំព័រ241ហើយគុណចាស់ញាតិញោមចាំមើលសេចក្តីពុស្ដានៅក្នុងជេតោខៃលសោតបៃដកលេខ20មជ្ឈមនិកាយមូលបណ្ណសកៈទំព័រ382 383 384ហោហែទៅពុស្ដាទៀតសម្ដែងអំពីចំណងរបស់ចិត្ត5យ៉ាងទី1គឺបុគ្គលណាមិនទាន់ប្រតិចារតម្រេចមិនទាន់ប្រតិចារសេចក្តីពេញចិត្តមិនទាន់ប្រតិចារសេចក្តីស្រឡាញ់លៈមិនទាន់ប្រតិចារសេចក្តីត្រេកត្រអាត្រេកអរនៅក្នុងកាមគឺវត្ថុកាម5ហ្នឹងទី2មិនទាន់ប្រតិចារតម្រេចនៅក្នុងរូបកាយរបស់ខ្លួនទី3មិនទាន់ប្រតិចារតម្រេចក្នុងរូបកាយខាងក្រៅគឺរូបកាយរបស់អ្នកដទៃទី4បរិភោគអាហារជាអែតស្កប់ស្កល់ពេញពោះហើយប្រាថ្នានឹងដេកច្រើនប្រាថ្នានឹងដេកជាសុខផ្អែកជាសុខលក់ជាសុខទី5បុគ្គលណាប្រព្រឹត្តធម៌ប្រតតបធម៌ឬក៏ចម្រើនកុសលធម៌ណាមួយដើម្បីតកើតទេវតាអាហ្នឹងគឺជាចំណងរបស់ចិត្តទី5សរុបមកព្រះអង្គទ្រង់ត្រាប់ថាបុគ្គលដែលមិនបានលះបង់នូវចំណងរបស់ចិត្តទាំង5យ៉ាងនេះมันអាចចម្រើនលូតលាស់ដោះដាលក្នុងអរិយវិន័យនេះឡើយគឺมันអាចចម្រើនដោយគុណធម៌មានសីលគុណសមាធិគុណបញ្ញាគុណវិមុតតិគុណនិងវិមុតតិញ្ញាណទស្សនគុណបានឡើយទាំងក្រហោះទាំងបព្វជិតទាំងតលតលះបង់កាត់ផ្ដាច់នូវចំណងរបស់ចិត្តទាំង5យ៉ាងនោះបានទើបរីចម្រើនលូតលាស់ដោះដាលដោយសីលគុណសមាធិគុណបញ្ញាគុណវិមុតតិគុណនិងវិមុតតិញ្ញាណទស្សនគុណបាននឹងប៉ុណ្ណឹងតែខ្ញុំណាអាអធិប្បាយមកប៉ុណ្ណឹងគាត់ចេះញាតិញោមមានចម្ងល់អាចសាកសួរបានខ្ញុំណាអាអធិប្បាយថ្ងៃបន្តបន្ទាប់ប៉ុណ្ណឹងចាស់ទាំងសូមប្រគេនបន់ជូនបន់គុណចាស់ញាតិញោមពុទ្ធបរិស័ទគ្រប់ព្រះអង្គគ្រប់គ្នាជ្រះថ្លាអនុមោទនានៅធម្មទាននៅវេលាព្រឹកនេះតែសូមបានចំណែកធម្មទានតម្កល់ទុកក្នុងសន្តានចិត្តបានជាពលៈកម្មបច្ច័យជាទីអាស្រ័យដ៏មានកម្លាំងនមោនធោជាទីអស់ទៅនៃអាសវៈកិលេសពលគឺព្រះនិព្វានគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាសូមអនុមោទនី